ពូឡំចាក់ដើមចាក់សង ស្អាតមែនបងប្អូនស្អាតមែនបងប្អូនមើលតាមវីដេអូដែលពួកខ្ញុំកំពុងនេះហ្នឹងទៅឃើញហើយនេះហើយខ្ញុំបែរកាមេរ៉ាទៅមុខវិញនេះអូយ៉ា OK អស់តោះហើយលុយមែនតើនេះអូទៅនេះណោះអឺដូចនិយាយទៅពួកពួកខ្ញុំចូលចិត្តបែបធម្មជាតិស្ងប់ស្ងាត់អញ្ចឹងណាខ្ញុំអត់ចូលចិត្តមនុស្សច្រើនអ៊ូអរទេពេលអញ្ចឹងខ្ញុំមកដល់កន្លែងអញ្ចឹងអញ្ចឹងខ្ញុំមានអារម្មណ៍រំភើបចិត្តដែរបងប្អូនវាវាមិនមែនថាវាវាដូចបើខ្ញុំមិនដឹងទេបើអ្នកមិនស្រឡាញ់អារបៀបរបបដូចពួកខ្ញុំហ្នឹងខ្ញុំអត់ដឹងថាអារម្មណ៍របស់គេមិនទេប៉ុន្តែបើសម្រាប់ពួកខ្ញុំនេះតែពីរនាក់ហ្នឹងក៏បានប្រសឹងថាបើមែនទេต้องមានទូកហ្នឹងមួយហើយមានម្ហូបអាហារខ្លះទៅវិយាយតិចតួចអញ្ចឹងទៅខ្ញុំចែវលេងពេញហ្នឹងអញ្ចឹងទៅថតយកអឺវីដេអូហើយមានតែ GoPro មួយទូរស័ព្ទពួកម៉ាក់ខ្ញុំនៅក្រោយមួយខ្ញុំអត់បានយកខ្ជិលយកមកខ្ញុំគិតថាប្រហែលជាមិនវែងមិនធំទេព្រែកហ្នឹងមកជុំវិញហ្នឹងតិចតួចតែឥឡូវឡើងមកឆ្ងាញ់ឥឡូវខ្ញុំពួកខ្ញុំចែវឡើងអឺយូរនេះឡើងដល់ណាណីអីអែមដល់កហើយមិញឃើញបាក់សីទឹកដូចមន់ទឹកដូចអីហ្នឹងអូតំណងដល់ក បាក់ឡើងស្រស់ស្រាយអានេះលើកទី1សម្រាប់បទពិសោធន៍ថ្មីដែលពួកខ្ញុំចែវទូកពីរនាក់ហ្នឹងចូលមកតាមដងព្រែកដែលអត់មានមនុស្សសោះបងប្អូនហើយកន្លែងហ្នឹងក៏អត់មានអ្នកនេសាទអីទេគ្មានទេអត់មានអ្នកនេសាទទេលីងហ្មង OK និយាយទៅបើសិនជាយើងមានពីរទូកបីពីរទូកអីហ្នឹងហើយគ្នា6នាក់5នាក់អញ្ចឹងទៅចែវមកលេងស្ងប់ស្ងាត់ល្អស្ដាប់អាសំឡេងគេនេះគេរកត្រីរកអីនេះមកកណោយកទៅណានៅនេះអាផ្លែកោកាងបងប្អូនអើយអាស្អីគេធ្លាប់តែឃើញនៅក្នុងវីដេអូរបស់គេនេះយកទៅណាឥឡូវនេះដោះថាខ្ជិលនេះខ្ជិលបាទនេះម្ចាស់ហ្មងខ្ញុំសុំទោសផងណាខ្ញុំលើកលែងខ្ញុំអត់បានចង់បានត្រីអីទេមកគឺសកម្មភាពដូចអ្នកនេសាទទេតោះមិនលើកទេបាទចិន 1គីឡូមុនគេ យ៉ែម្នាក់1គីឡូ បងមកថងទិញទេហ្មងហើយ បាទ បាទទិញគេមិនទៅ1គីឡូឆ្ងាញ់ បងប៉ាកណែបងបង នំផង់ម្នាក់ បងបងឡា ខំខំ អូតកុយហូបបាយនៅកន្លែងថនហ្នឹងបានហើយហើយទៅព្រោះទៅ ខំខំចង់ដិតណា កន្លែងបងនៅកន្លែងលុតតែ ហើយស៊ូមឡើងដល់រុនច្បោះ អឹម អែមអែមនេះបងក្តារពេលសុកហើយមកច្រើនគ្នាយើងប៉ុណ្ណឹងត្រង់ ដែរ មកស៊ីគៀបទៅគៀបអូន បង គាត់ចែកទៅហេឡូឥឡូវនេះយើងទៅថ្ងៃនេះយើងបោះតង់នៅអឺសហគមន៍កំពង់សាមគីឥឡូវពួកយើងកំពុងតែធ្វើដំណើរដល់ផ្លូវ41ហើយនៅលើផ្លូវ41មានផ្លូវខ្លះហ្នឹងយើងជាអៀតដែរបាក់បើកបរដែរហើយមានកន្លែងខ្លះគេចាប់ល្បឿនអញ្ចឹងសូមបកបើកបរដោយប្រុងប្រយ័ត្នហើយបាទផ្លូវហ្នឹងគឺសម្បូរទៅដោយអឺមនុស្សដែរឥឡូវនេះច្រើនណាស់ដូចជាពិសេសបងប្អូនខាងរោងចក្រខាងអីច្រើនណាស់ហ្នឹងហើយបើមកមកដែលបងប្អូនខាងរោងចក្រចេញយើងជាអៀតតិចណាអរគុណច្រើន នៅទៅទៅមកបានហើយ OK ឥឡូវនេះយើងមកដល់ក្រុងកពតហើយនេះយើងមកដល់វងមូត្រេហ្នឹងតែម្ដងហើយតិចទៀតយើងនឹងទៅញ៉ាំមីមីគៀវអាមីទៀង OK មីទៀងមីទៀងនៅណាមចៃ នៅមកព្រែក OK នៅមកពេលតិចទៀតចាំឃើញទាំងអស់គ្នា សួស្តីអ្នកនរគ្នាអញ្ចឹងមកដល់កំពតហើយហើយអានេះយើងនៅម្ដុំស្ពានស្ពានដែកអញ្ចឹងបងប្អូនមើលទេសភាពនៅពេលល្ងាចម៉ោង5គឺស្អាតមែនតើហើយមានបងប្អូនយើងអ្នកនៅខេត្តហ្នឹងគាត់ខ្លះក៏គាត់ចាប់ផ្ដើមដើរហាត់ប្រាណហាត់អីហើយហើយ ហើយសម្រាប់ពួកខ្ញុំនេះគេដើរហាត់ប្រាណតែពួកខ្ញុំដល់ម៉ោងឃ្លានហើយអញ្ចឹងសូមចូលទៅញ៉ាំអីបន្តិចអញ្ចឹងយើងចូលមកស្អីគេនេះអេក្រង់មីទាញ អញ្ចឹងនេះយើងមកមីគៀវនៅកពតនេះខ្ញុំមីគៀវហើយតារាមីគៀវដែរហើយមកឆាយនោះគឺថាគាត់សាច់គោតែឯងអញ្ចឹងតោះគេមកហើយ គេមកហើយ គេមកដល់ហើយ យើងយើងលោកក៏បានហូបដែរ បាទមីសិនមីសិន ញ៉ាំមី ឥឡូវបងរួចហើយ ជីមីមកដែរ ញ៉ាំមី មកអានោះវាជ្រឿមកតាមដែរ ដល់ណាអញ្ចឹងគាត់ចេញមកដល់ណា OK នេះឥឡូវយើងធ្វើដំណើរមកកន្លែងដែលយើងស្នាក់នៅយើងចង់គេងនៅកំពង់សាមគ្គីតែយើងអត់បានកក់អញ្ចឹងយើងមានធ្វើដំណើរមកកន្លែងបងសវណ្ណរីកន្លែងហ្នឹងយើងធ្លាប់គេងបានម្ដងដែរហើយពួកខ្ញុំរៀបចំចងរឹងទៅណាគេបោះតង់បោះតង់អញ្ចឹងណាដូចបងប្អូនឃើញអញ្ចឹងទៅហើយតិចទៀតបងប្អូននឹងបានឃើញសកម្មភាពរបស់ពួកយើងតិចតួចព្រោះអីនៅពេលយប់អត់មានសកម្មភាពអីច្រើនដល់ពេលអញ្ចឹងខ្ញុំដាក់ បានតិចតួចចែកបងប្អូនមើលទៅហើយដល់ពេលផឹកវិញបានសបោផឹកគឺយើងចែវទូកលេងនៅក្នុងដៃព្រែកកពតណាហើយសបោដើមចាណាបងប្អូនចាំមើលណាតិចទៀតឃើញណា លោកអ្នកនរគ្នានេះខ្ញុំពីអ្នកលីដាអ៊ំទូកទៅហើយអ៊ំចូលក្នុងមាត់ព្រែកនេះព្រែកនេះនៅក្នុង resort មួយកន្លែងនៅកំពតresort ហ្នឹងឈ្មោះ Eco អឺ Village អញ្ចឹងណា ណែ Eco Village Eco Village ហ្នឹងអត់មានណាសូវស្គាល់ទេដោយសារតែគេអត់សូវ promote ហើយកន្លែងនេះថ្លៃបន្ទប់អឺមកមួយយប់ហ្នឹងបើស្តង់ដារធម្មតាគេយក40ប៉ុន្តែសម្រាប់ឥឡូវនេះគេយកតែ25ទេអឺបងប្អូនអាច search បានដាក់ថា Eco Village អា Village ភូមិហ្នឹងឯងណាណា Village ភូមិហ្នឹងឯង ហើយនេះពួកយើងកំពុងតែទៅហើយហើយហើយនៅហ្នឹងយើងមានទូកជិះមានអីចឹងហ៎បងប្អូនអឺស្ដាប់សំឡេងពិតពិតនេះព្រឹកឡើងម៉ោងប៉ុន្មាន ម៉ោង7 7ជាង OK យើងយើងរៀងឆាប់គេងយប់ហ្នឹងអូនេះ បាទបងប្អូនបងប្អូនអាចចេញទៅខាងនោះក៏បានណាឃើញទេយើងចែវទូកកាយ៉ាក់នឹងលេងទៅហើយអូ ឲ្យមកនេះចាក់ច្រើនមែនតើអូយើងមានគ្នា2នាក់ក៏បាន3នាក់ក៏បានសម្រាប់ទូកៅយ៉ាក់របស់យើងហ្នឹងអូយលយមែនតើអូលីដាអែមតែចាប់ប្លង់នេះ resort ឈ្មោះអង្គរ Village ចឹងបងប្អូនអាចធ្វើការកក់បានតាម page ក៏គេមានដែរណា Facebook អូទៅនឹងតំណមែនតើតំបន់នោះហ្នឹងនិយាយមែនតំបន់កំពតហ្នឹងវាស្អាតខ្លាំងហ្មងបងប្អូនតែមួយប្លង់ដែលខ្ញុំចាប់យកអូយអស់តោះនេះយកយកពី GoPro ទៅទេ លយមែនតើខ្ញុំពីរនាក់ពួកម៉ាក់ខ្ញុំចៅទៅហើយខ្ញុំមើលខ្ញុំ explore មើលខ្ញុំមើលថាវាស្អាតប៉ុន្មានទៅណោះ វ៉ាវស្អាតស្អាត បាទហើយយកមកខ្ញុំគេងនៅលើនេះនេះបាទ Hello នធាធា អត់លឺ មុខបាត់ហើយណោះនេះបងប្អូនខ្ញុំគេងនៅហ្នឹងយកមកស្ទូចត្រីអីដែរមកឆ្ងាញ់ហ្មងបើណាគេចិត្តលេងត្រីលេងអីហ្នឹងត្រូវហ្មង Hello នធាធាលឺទេ OK អញ្ចឹងយើងបន្តដំណើររបស់យើងក្នុងការចៅទូកបាទមកខាងនេះមកមកខាងនេះចូលព្រៃធំហ្មងក៏គៀវទៅមកនេះអាផ្លែថយថយក្រោយអត់មានផ្លូវទេហ្នឹងនេះនេះអឺនេះមកមកអាផ្លែនេះគេចំណាំតែកាប់យកមកញ៉ាំអូខ្ញុំឃើញហើយនេះពុកម៉ាក់នេះ ហ្នឹង នេះ អីហៅអីហៅរី ទៅមុខទៀតទៅមុខនេះហ្នឹងឯងអត់បានយកទូរស័ព្ទមកខ្ជិលមាន GoPro ថត GoPro មួយហ្មងទៅបងប្អូនមក trip នេះបើរូបភាពវីដេអូដែលស្អាតជាងគេហ្នឹងមានតែតំណឹងឯងព្រោះអីខ្ញុំអត់បានអឺមាន drone នេះហោះឲ្យអត់បានទៅកន្លែងណារៀងស្អាតស្អាតទេខ្លាំងទេអាហ្នឹងធ្វើផ្អែម អូផ្អែម អឺហ្នឹងឯងផ្លែរបស់កោងកាងកោងកាងចាក់ហ្នឹងណាហ្នឹងហើយអូតំណងបងប្អូននេះអឺនេះយើងយើងនៅនៅនេះគេមានទូក3 4 4 5ហ៎ហើយយើងបើបើសិនជាយើងមកគេងហ្នឹងទូកហ្នឹងក៏អត់យកលុយអីទេស្រួលណាស់យើងទៅជែកមួយគាត់ទៅហើយទូកនេះធំហើយយើងអាចជិះបានដល់2 3 3នាក់4នាក់នេះធំនេះនេះធំមែនតើខ្ញុំ2នាក់មិត្តភក្តិខ្ញុំនៅប៉ុណ្ណាមកកណោដាក់អីវ៉ាន់បានញ៉ាំអឺយើងអាចចង់ដាក់ចក្រានដាក់ម្ហូប ហើយយើងដាក់អឺអីជាជាអីចឹងមកញ៉ាំនៅលើហ្នឹងបានចែវទូកលេងហ្នឹងដូរដៃនេះចែវម្នាក់ម្ដងម្នាក់ម្ដងអញ្ចឹងណាបងប្អូនឥឡូវខ្ញុំពងនៅលើព្រែកហ្នឹងអូយ យើងកំពុងក្នុងចកានេះនេះ អូលយមែនតើចាក់ហ្នឹងហើយណែមើលប្លង់ប្លង់ទូរស័ព្ទបងប្អូនអូលយមែនតើ វ៉ាវ sorry អឺប្លង់របស់ GoPro sorry ថតទូរស័ព្ទ អឺចិនចំណៃថតអាទូរស័ព្ទយកអាវីដេអូនេះស្អាតណាស់មិត្តភក្តិស្អាតមែនទែន ស្អាតណាស់ស្អាតណាស់ស្អាតណាស់អ្នកនរនេះ អូលយអស់តោះហើយលយមែនទែន យើងទៅទៀតមើលដំណើរផ្សងព្រេងរបស់យើងក្នុងរយៈពេលប្រហែលនាទីហ្នឹងខ្ញុំមើលទៅដល់មុខទៀតមើលនេះវីដេអូដែលខ្ញុំចាប់ពីដើមមកខ្ញុំចំណាយពេលប្រហែលជា5នាទីកន្លះហើយបងប្អូនអឺសម្រាប់ការធ្វើដំណើរដោយទូកហ្នឹង 5នាទីកន្លះប៉ុន្តែអត់ទេអ៊ុយខ្ញុំមកព្រឹកឡើងពេលខ្ញុំងើបពីដេកមកដូចរឿងសេសើសេសើយប់មិញខ្ញុំដាក់ប៊ីយ៉ាខ្លះដែរប៉ុន្តែគាត់ថាយើងឆាប់គេងព្រោះព្រឹកឡើងយើងឆាប់នេះខ្ញុំអត់អត់ដែលសោះហ្មងឃើញអង្គុយតែមើលតែពីលើមកមិនដឹងស្អីឃើញចាក់ហ្នឹងវានេះសងខាងសងខាងអញ្ចឹងបងប្អូនតែឥឡូវពួកខ្ញុំសម្រេចចិត្តចុះទូកពីអ្នកពូម៉ាក់ខ្ញុំហ្នឹងទៅតាមព្រែកហ្នឹងលេងហើយបាទអ្នកអ្នកនាំមានដែរប៉ុន្តែអ្នកនាំដេកលក់បាត់ហើយបងប្អូនមិនតន់ងើបផងអ្នកនាំទៅប្រាប់ខ្ញុំតែគាត់គាត់អ្នកប្រាប់ដែរដល់ពេលបាទអូយបាទអ្នកនាំដេកអត់តន់ងើបទេដល់អញ្ចឹងទៅគាត់ម៉ោង3អីបាន ឃើញចាក់ចឹងដែរប៉ុន្តែអត់ច្រើនចឹងណា អឺ ឃើញស្អាតចឹងតែមកដល់ពេលនេះស្អាតមែនចាក់ដល់ចាក់ដល់ ស្អាតមែនបងប្អូនស្អាតមែនបងប្អូនមើលតាមវីដេអូដែលពួកខ្ញុំកំពុងនេះហ្នឹងទៅឃើញហើយនេះហើយខ្ញុំបែរកាមេរ៉ាទៅមុខវិញនេះអូយ OK អស់តោះហើយលយមែនតើនេះអូ ទៅនេះណោះអឺដូចនិយាយទៅពួកពួកខ្ញុំចូលចិត្តបែបធម្មជាតិស្ងប់ស្ងាត់អញ្ចឹងណាខ្ញុំអត់ចូលចិត្តមនុស្សច្រើនអ៊ូអរទេពេលអញ្ចឹងខ្ញុំមកដល់កន្លែងអញ្ចឹងអញ្ចឹងមានអារម្មណ៍រំភើបចិត្តណាស់បងប្អូនវាវាមិនមែនថាវាវាដូចបើខ្ញុំមិនដឹងទេបើអ្នកមិនស្រឡាញ់អារបៀបរបបដូចពួកខ្ញុំហ្នឹងខ្ញុំអត់ដឹងថាអារម្មណ៍របស់គេមិនទេប៉ុន្តែបើសម្រាប់ពួកខ្ញុំនេះតែពីរនាក់ហ្នឹងក៏បានរសឹងថាបើមែនទេต้องមានទូកហ្នឹងមួយហើយមានម្ហូបអាហារខ្លះទៅប្រយ័ត្នទូអញ្ចឹងទៅខ្ញុំចែវលេងពេញហ្នឹងអញ្ចឹងទៅថតយកវីដេអូហើយមានតែ GoPro មួយទូរស័ព្ទពួកម៉ាក់ខ្ញុំនៅក្រោយមួយខ្ញុំអត់បានយកខ្ជិលយកមកខ្ញុំគិតថាប្រហែលជាមិនវែងមិនធំទេព្រែកហ្នឹងជុំវិញហ្នឹងតិចតួចឥឡូវឡើងមកឆ្ងាញ់ឥឡូវពួកខ្ញុំចែវឡើងអឺយូរនេះឡើងដល់ណាណីអីអែមដល់កហើយមិញឃើញបាក់សីទឹកដូចមន់ទឹកដូចអីហ្នឹងពួកតំណងដល់ក បើកឡើងស្រស់ស្រាយអានេះលើកទី1សម្រាប់បទពិសោធន៍ថ្មីដែលពួកខ្ញុំចែវទូកពីរនាក់ហ្នឹងចូលមកតាមដងព្រែកដែលអត់មានមនុស្សសោះបងប្អូនហើយកន្លែងហ្នឹងក៏អត់មានអ្នកនេសាទអីទេគ្មានទេអត់មានអ្នកនេសាទទេលីងហ្មង okay និយាយទៅបើសិនជាយើងមានពីរទូកបីពីរទូកអីហ្នឹងហើយគ្នា6នាក់5នាក់អញ្ចឹងទៅចែវមកលេងស្ងប់ស្ងាត់ល្អស្ដាប់អាសំឡេងគេនេះគេអត់ត្រីអីនេះមកកណោយកទៅណានៅនេះអាផ្លែកោងកាងបងប្អូនអើយអាស្អីគេធ្លាប់តែឃើញនៅក្នុងវីដេអូរបស់គេនេះយកទៅណាឥឡូវនេះដោះថាខ្ជិលនេះខ្ជិលមើលច្រើនពេកទៅណោះអូនេះokay អូប្លង់នេះក៏ស្អាតដែរហ្នឹងហើយយើងអាចច្រៀងលេងបាន អេស្អាតមែនទែនមានអារម្មណ៍ស្រស់ស្រាយពេលយប់មិញខ្ញុំគេងរឹងឯងបងប្អូនយប់មិញខ្ញុំគេងរឹងហើយពួកពួកខ្ញុំត្រឡប់អញ្ចឹងបើមិនតង់ក៏រឹងអត់សូវក្នុងបន្ទប់បានទេដោយសារយើងទី1យើងមកអញ្ចឹងយើងចង់លក្ខណៈថាយើង explore ហ្នឹងហើយយើងយើង enjoy ជាមួយនឹងអ្វីដែលយើងនេះហ្នឹងហើយបន្ទាប់មកទៀតយើងគេងទៅវាសំចៃវាអីចឹងណា ហើយដាក់ អូហ្នឹងហើយនេះគេដាក់នេះអញ្ចឹងយើងបត់ទៅវិញ okay ឆ្ងាយគ្រាន់បើដែរណា ហើយយើងបត់ទៅវិញហើយ នេះ ឆ្ងាយណាស់ ឆ្ងាយចៅចៅឡើងខ្ជិល ហើយ1ម៉ោងវិញមក យូរវីដេអូយកឡើងមកយូរហ្នឹងប្រហែលជា10នាទី10នាទីជាងហើយ okay okay យេ okay យើងក៏តដំណើរទៅវិញតែតាមពិតតែទៅវិញត្រូវបិទតែប៉ុន្តែយើងទៅចែកគ្នាតិចទៅនិយាយទៅពេលពេលយើងពេលយើងដើរលេងហ្នឹងទី1ដូចថាយើងអាចបើយើងប្រុសប្រុសយើងស្រួលទេយើងអាចចង់រឹងខ្លះទៅយើងគេងបោះតង់ខ្លះទៅហើយឲ្យតែមានបន្ទប់ទឹកហ្នឹងបានហើយបើនៅ20គ្មាននឹងបន្ទប់ទឹកទេតាមបទពិសោធន៍ពួកខ្ញុំប៉ុន្តែយើងសំចៃទៅវាយើងព្រោះសម័យឥឡូវស្អីក៏រៀងថ្លៃដែរយើងសំចៃបានប៉ុណ្ណាយើងយកប៉ុណ្ណឹងហ្នឹងហើយហើយវីដេអូនៅនេះខ្ញុំអត់សូវមានអីឲ្យមើលច្រើនទេធ្វើម្ហូបធ្វើអីក៏អត់ដែរព្រោះយើងយើងថាទៅសហគមន៍កំពង់សាមគ្គីប៉ុន្តែដល់ពេលក្រោយមកមនុស្សច្រើនពេកយើងអត់យើងពិបាកអត់មានទៅបន្ទប់ទៀតមិនមែនពិបាកអត់ហ្មងស្អីក៏អត់មានតែអញ្ចឹងទៅយើងពួកយើងក៏សម្រេចចិត្តមកគេងនៅកន្លែងបងបងសវណ្ណរីហើយនៅហ្នឹងឈ្មោះអឺដូចខ្ញុំនិយាយមិញអញ្ចឹងថា Eco Village អា Village ភូមិយើងណាបងប្អូនអាច search មើល Eco Eco យើងធម្មតា Eco Village ហ្នឹងឯងអឺផ្ទះហ្នឹងមិនសូវមានអ្នកស្គាល់តែបនទៀនឬអ្នកធ្លាប់មកអញ្ចឹងហ្នឹងហើយ Eco Village ហេហើយក៏មាន activity អញ្ចឹងប៉ុន្តែបានបើបើសិនជានៅនេះមានគេមកគាត់មានផ្ទះបាយជាមួយតិចខ្ញុំទៅចាប់យកប្លង់ពេលខ្ញុំឡើងដល់លើវិញខ្ញុំចាប់ប្លង់ដែលពីចូលមករហូតទៅដល់ផ្ទះបាយទៅអីចឹងណាបងប្អូន ហ្នឹងហើយបងប្អូនមើលហើយបើបងប្អូនចង់ឃើញផ្កាចាក់ផ្កាអីហ្នឹងផ្លែហ្នឹងគេដែលគេឃើញនៅក្នុងវីដេអូ YouTube របស់គេខ្ញុំឃើញគេកាប់យកធ្វើផ្អែមញ៉ាំអាហ្នឹងណាបងអាប៉ុន្តែខ្ញុំដឹងខ្ជិលខ្ញុំឃើញច្រើនពេកទៅខ្ជិលអត់ដឹងថាយកធ្វើតបើកវីដេអូគេមើលមិនចឹងដែរពូបាទ យើងវាអត់ចេះធ្វើ អើហ្នឹងឯងយើងយើងអត់ដឹងថាអត់ទេមានអ្នកចេះនៅលើប៉ុន្តែយើងបើខ្ជិលហ្នឹងណាយើងអត់មានយកអីមកទេតយកក្រវ៉ាត់យកអីមកអេយបាទនេះសម្រាប់អ្នកដែលចូលចិត្តព្រៃភ្នំដូចខ្ញុំហ្នឹងសប្បាយបងប្អូនឯងមើលទៅឃើញថាអឺដឹងសប្បាយអីទេនោះឃើញតែចៅទៅទូកនៅក្នុងដើមកោងកាងចាក់ហ្នឹងអ្នកខ្លះអត់ស្គាល់ដើមអាចាក់ហ្នឹងទេដូចដើមនេះបរោយដើមដូងបរោយអេអីអឺចឹងទៅណាអីដល់មានអីសបាយនេះវាមិនមិនមានអីច្រើនទេតែថាបើយើងចង់លក្ខណៈទៅចែកយើងចង់លក្ខណៈស្ទូចត្រីណាស្ទូចត្រីវាមិនបានអីធំដុំអីណាណាទេទឹកនេះរាក់ទេមិនមិនជ្រៅទេប៉ុន្តែគាត់ថាយើងមកមានគេហៅបង្កើត activity លេងអីចឹងទៅហ្នឹងហើយអឺមកចុងសប្តាហ៍ចង់សម្រាកចង់សម្រាកហើយដល់ពេលថ្ងៃក្តៅក៏ក្តៅដែរដោយសារអីវាមានចាក់ហ្នឹងនៅពីលើដល់ពេលអញ្ចឹងយើងអាថ្ងៃនេះវាមានតែផ្លូវនៅខាងលើតិចតិចឯងលយអស់ទាស់ហើយពេលចែងទៅពេលមើលមើលវីដេអូទៅនេះពួកយើងដូចនៅនៅអូមើលនេះខ្ញុំចាប់ប្លង់មកលើដូចនេះចឹងដូចដូចយើងកំពុងនៅនៅលើនៅនៅក្នុងអាអាយើងសម័យដែលគេគេប្រើប្រើទូកធ្វើជាធ្វើជានេះធ្វើជាអឺយានជំនិះហ្នឹងហើយដូចនៅខាងបាត់ដំបងហ្នឹងគឺសម្បូរដែរជំនាន់ហ្នឹងអឺអញ្ចឹងណា អានេះគេមកកាប់ណា គេកាប់គេកាប់នេះហ្នឹងហើយគេកាប់នេះបងប្អូននេះគេកាប់នេះគេកាប់យកវាទៅធ្វើនំធ្វើអីហ៎បងប្អូនដែលយើងនិយាយថានំស្លឹកចាក់នំអីហ្នឹងឯងហ្នឹងហ៎ ហ្នឹងហើយ ហ្នឹងហើយប៉ុន្តែក៏កាប់ទៅក៏មិនមែនគេបំផ្លាញអីទេគេកាប់ហ្នឹងហើយគេកាប់យកតែអឺអាចាស់ចាស់របស់វាហ្នឹងហើយអាថ្មីថ្មីវាចាប់ផ្ដើមដុះមកវិញដូចបងប្អូនឃើញនៅក្នុងក្នុងវីដេអូហ្នឹងស្រាប់ហើយញ៉េវាដុះមកតាមអាគល់វាចាស់ចាស់ដែលត្រូវបានគេកាប់ហ្នឹងហើយគេមកប្រមូលផលយកស្លឹករបស់វាយកទៅធ្វើនំយកធ្វើស្អីស្អីអញ្ចឹងទៅខ្ញុំមិនដឹងថាធ្វើអីខ្លះទេបើអ្នកគេដឹងបានគេដឹងដឹងជួយប្រាប់ផង អុយធម្មជាតិគឺវាល្អចឹងបើត្រឹមតែការយកទូបនេះផលវាបន្តិចបន្តួចយកមកធ្វើជាប្រយោជន៍វាមិនសូវអីហ្មងទេហ្នឹងហើយហើយបងប្អូននៅនៅនឹងមានត្រីមានត្រីមានអីមានធម្មតាអានេះព្រែកធម្មជាតិតែអត់ជ្រៅហ្មងទេបងប្អូនកុំភ័យកុំកុំភ័យថាជ្រៅពួកខ្ញុំចាយទូបខ្ញុំមើលដីឃើញហ្នឹងខ្ញុំមើលដីឃើញអាយ៉ាអាអ្វីហ្នឹងសត្វធំមិនទូទេសត្វធំធំស្វាដឹងណាOK បាទព្រឹកឡើងគឺថាបាសព្រឹកឡើងគឺថាចម្រៀងហើយយើងអូអ្នកទាំងអស់គ្នាលើគោក Hello hello. Hello. ខ្ញុំបាទបាទអ្នកយកមកខាងនេះចិនចិនបាននេះបានឃើញមុខអីទៅថតមក ទៅអីទៅនោះទៅ អានោះចិត្តស្អាតណាស់ខ្ញុំចាប់ប្លង់បានមកកណោឡើងចង់មកអែម អញស្មានលឿនយូរហើយ ដល់បាក់យើងទៅត្រង់ទៀតមកជ្រុលដល់ទៅហើយយើងប្លង់នេះខ្ញុំខ្ញុំខ្ញុំចាប់ឲ្យបងប្អូនឲ្យមើលហ្មងទៅមុខហ្មងបាទអីទេ memory យើងក៏នៅច្រើនហើយមកយើងក៏នៅច្រើនដែរព្រោះនៅនៅកន្លែងដែលខ្ញុំអង្គុយហ្នឹងអង្គុយលេងហ្នឹងដែលខ្ញុំគេងស្នាក់នៅអីហ្នឹងនៅហ្នឹងគឺអត់មានអីទៀតទេក្រៅតែពីព្រែកហ្នឹងព្រែកហ្នឹងគឺវាល្អជាងគេហើយហ្នឹងហើយយើងចូលមកដល់មុខនេះវាមានដើមនេះដើមឈើខ្ញុំមិនដឹងហៅអីដែរទេប្រភេទដូចកោងកាងដែរព្រែកហ្នឹងវាព័ទ្ធជុំវិញអញ្ចឹងណាតំណងណាតែមិនសូវមានអ្នកស្គាល់ទេបងប្អូននេះតែពួកខ្ញុំមានគ្នាមានគ្នាស្គាល់អីចឹងតែមកនេះផ្លូវនេះយើងក៏អានេះផ្លូវដែលយើងទៅ resort របស់យើងវិញនេះផ្លូវហ្នឹងយើងជិះមកយើងចូលបុកឈើ អូយខ្សែមងមងអូចាយហ្នឹងឡើងដុសស្លែហ្នឹងលើកក៏លើកទៅដុសស្លែពុកម៉ែអើយលើកមើលលើកមើលអាសរសៃថ្មីថ្មី លើកពីទៀត ឡើងដុសស្លែហ្នឹងគេលេងលេងនឹងលើកមើលទៀតអឺធម្មតាតំបន់ទឹកតំបន់អីគេគេនេះចឹងនោះដុសស្លែឡើងលេងមានអីជាប់ហ្នឹងបងប្អូននេះមងឃើញទេមើលមងអាឥឡូវនេសាទមងនៅទៅទុកចោលទៅយកពីអូយចូលយកអើពុកម៉ែអើយជិលជិលមើលបាទនេះម្ចាស់ហ្មងខ្ញុំសុំទោសផងណាខ្ញុំលើកលែងខ្ញុំអត់បានចង់បានត្រីទេគឺសកម្មភាពដូចអ្នកនេសាទទេតោះមិនបាច់លើកទេបោះចិនមានទេនៅនេះគឺអត់សូវសម្បូរត្រីដែរយើងយើងទៅវិញមកទៅទៅវិញ ចូលដែរ អាហ្នឹងមិនមែនសត្វសត្វសត្វអី OK បងប្អូនឥឡូវយើងត្រឡប់ទៅវិញហើយយូរដែរ20នាទីចែវចែវទូកលឺទៅសត្វដើរវិញហ្នឹងនេះបងប្អូនអរគ្នានេះជាផ្ទះមួយដែលខ្ញុំនិយាយថាមួយយប់25ដុល្លារណាបងប្អូនបងប្អូនមើលសភាពខ្លួនឯងអេហេផ្ទះមួយដាច់ដាច់ចឹងហ្មងនឹងបើសិនជាខ្ញុំណែនាំបងប្អូនពេលដែលបន់ទៀនឬក៏រកផ្ទះម្នាក់គេអត់បានមកនឹងមកព្រោះអីនេះអែមតែឥឡូវខ្ញុំកំពុងនៅលើទូកទេពីអ្នកពូម៉ាក់ខ្ញុំនោះអត់ទាន់ឡើងគោកឡើយបងប្អូនមើលទឹកទឹកដែលគាត់បានជីកនៅក្នុងបរិវេណ resort ហ្នឹងហើយតបជាប់ពីព្រែកធម្មជាតិមកដើម្បីជាផ្លូវរបស់ទូកដែលយើងអាចចែវលេងទៅព្រែកធម្មជាតិនៅខាងក្រោយហើយមួយទៀតនឹងជាការដេកធ្វើឲ្យទីតាំងហ្នឹងមើលទៅស្អាតត្រជាក់មានត្រីមានអីចឹងទៅណាហើយនេះគឺជាផ្ទះរបស់គាត់ផ្ទះហ្នឹងកាមុនគាត់យកមកផ្ទះហ្នឹងគឺ45ដុល្លារប៉ុន្តែសម្រាប់ឥឡូវនេះមកផ្ទះហ្នឹងគាត់យកតែអឺ25ដុល្លារទេដោយសារតែគាត់អត់សូវបាន promote ហើយអត់សូវបានធ្វើពាណិជ្ជផ្សាយពាណិជ្ជកម្មអីចឹងណាចឹងអញ្ចឹងគាត់យករៀងធូរទេដោយសារតែតម្លៃស្គាល់គ្នាអីចឹងទៅនៅតិចទៀតខ្ញុំជូនភ្ញៀវដើរលេងឡើយណាចាំមើលមើលបាទបាទឥឡូវខ្ញុំជូនភ្ញៀវមកបាទបាទហ្នឹងគាត់បាទគាត់អត់ចេះហើយចេះទូកទេបាទ Yes. ហ្នឹងហើយខាងហ្នឹងមកចវាខាង ហ្នឹងហើយបាទពងបរៀនគាត់ចែវទូកបាទ មើលដាក់បាវាយ៉ាងកែមកដែរបែកដាក់ខាងនេះមកចវាទៀតមក ទៅលយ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 បាទចេះហើយបាទចេះហើយបាទ បាក់អីក៏ថាយកទៅស្រួល តែបើឯងចេះតិចស្រួលហើយ OK នៅនេះយើងមកហូបគុយទាវនឹងឈ្មោះថាមីកំពតអឺបងប្អូនអាចចូលតាមចូលតាមកំពតមកអឺដល់ស្ពានថ្មីមកស្ពានថ្មីដល់បត់ស្ដាំតែហ្មងហ្នឹងហើយយើងបត់ស្ដាំមកឃើញហើយហើយទីតាំងកាទៀវហ្នឹងគឺនៅខាងឆ្វេងដៃម្ដងឃើញឡានច្រើនណាស់នៅហ្នឹងមានមួយហើយនៅនេះឆ្ងាញ់ឆ្ងាញ់ខ្ញុំមកហូបទៅលោតែខ្ញុំអត់ដែរបានធ្វើវីដេអូអីទេតែឥឡូវខ្ញុំធ្វើវីដេអូបងប្អូនមើលចាំមើលខ្ញុំកំងកំងអឺ អូមីកំពត បាយទាវសាច់ច្រាមហើយហ្នឹងឆ្អឹងស៊ុប បែងហូបគុយទាវឲ្យគេបង យើងតាំងស៊ុប ស៊ុប សាច់ត្រាំ រីឯខ្ញុំនេះក៏កាទៀវឆ្អឹងស៊ុប ដូចគ្នា រីឯមិត្តខ្ញុំនេះគេថាក៏កាទៀវឆ្អឹងស៊ុបអូយខផល OK បងប្អូននេះនៅក្រោយខ្នងខ្ញុំសែអំបិលនេះនេះមកមើលមកមកជិតមកមកជិតនឹងអំបិលគេធ្វើចាស់ណាអំបិលហ្នឹងគេហៅអំបិលកពតអំបិលស៊ីន original ហ្មងអង្គឆៃមិនដែរមិន ឥឡូ ដែរ វខ្ញុំមានសំណួរសួរមកបាយមួយ អឺឆៃឯងចង់សួរពីអី ឥឡូវខ្ញុំសួរចេះខ្មែរយើងមានពាក្យមួយ បាទ អឺទីហោថាឥឡូវបាយពងធ្វើការបាយកុំបាយកុំព្យូទ័របាយកុំព្យូទ័របានសេដល់ភ្លើង ហ្នឹងហើយ បាយផ្សេងបោកបាល់បាត់អញអើយបា បា ល់ ល់បានសេវអំបិលហើយ ណា អស់វាអត់វាអត់បានផលអីវា វាបាល់មកហ្នឹងហើយចុះនេះយើងពងប្រមូលផលបាល់ពងកងនោះភ្លៀងមកបាល់ អត់ទេ បាល់ អត់អំបិលទៀតបើអំបិលបានផល ឥឡូវយើងទៅបើបើវាលេងមិនតាមបាល់ អត់អាហ្នឹងអស់អាលីអស់មកអស់អត់មានអំបិលទេអស់អំបិលអាលី ទៅដល់ចេះទៅដល់វិញនិយាយថាអូការងារថាលេងមិនបាល់ហើយស្មាននឹងវាលេងចុះឥឡូវបើបើពងប្រមូលផលបាល់យើងលេងថាមិនបាល់ឥឡូវ អាហ្នឹងអស់ អត់បាល់ទេបាល់ អត់ទេចេះមើល មិនបាល់ យល់ហើយមើលចេះបងឆៃគាត់គិតថាយើងអស់អីទៅយើងថាយើងស៊ីអំបិលហើយទៅហ៎ ណាអំបិល តែយើងមានអំបិលស៊ីតែបើសិនប្រមូលផលអំបិលហើយអស់អំបិលអត់អីស៊ីបណ្ដោយយល់ទេអាហ្នឹងអស់លីបង អានអានបាល់ឥឡូវក្រុមបាល់ទៀតណា កូនអំបិលអាហ្នឹងគេធ្លាក់ដកសូនមិនធ្លាក់សូន អានដើមបាល់ OK ដល់ ទៀតបានតោះ យើងបាទធ្វើឲ្យឲ្យ OK បងប្អូនអរគ្នាឥឡូវយើងចេញពីផ្លូវសែអំបិលកពតរបស់យើងនឹងមកអឺសហគមន៍នឹងនៅខាងឆ្វេងដៃប្រហែលជាគីឡូទី9ទី10ហ្នឹងឯងឬក៏11ខ្ញុំភ្លេចទៅហើយគេដាក់ផ្លាកថាសហគមន៍កំពង់សាមគ្គីបើឈ្មោះគេនិយាយពេញសហគមន៍អេកូទេសចរកំពង់សាមគ្គីអញ្ចឹងយើងបាត់មកស្ដាំដៃហ្នឹងហើយចូលមកតាមផ្លូវសែអំបិលអញ្ចឹងផ្លូវសែអំបិលមួយទៀតណាមកត្រង់រហូតមកមកវាមិនត្រង់ទេវាមានបត់បែនខ្លះទេប៉ុន្តែមកតាមផ្លូវធំរហូតទៅឃើញសហគមន៍ហើយជាមើលតិចទៀតទៅដល់សហគមន៍អញ្ចឹងបើបងប្អូនណាអត់ស្គាល់ទេបងប្អូនជិះមករហូតមកព្រោះសហគមន៍ហ្នឹងនោះវានៅខាងក្នុងមកកន្លែងម្ដុំព្រៃកោងកាងណាអញ្ចឹងកុំភ័យខាងវិញទៅទៀតទៅព្រោះពេលខ្លះកន្លែងខ្លះអ៊ីនធឺណិតវាអត់មានសេវាទេវាអត់មានសេវាទូរស័ព្ទអញ្ចឹង map វាអាចដើររអាក់រអួលអីចឹងទៅអញ្ចឹងបងប្អូនចូលមកតាមនឹងរហូតមកកាត់ sample ដូចមើលតាមវីដេអូរបស់ខ្ញុំហ្នឹងមកទៀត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 ត្រង់រហូតដល់សហគមន៍ហ្នឹងមានស្ពាននេះនេះឃើញទេគេមានស្ពានកុំទៅត្រង់មកស្ពានមកខាងឆ្វេងនៅមកឆ្វេងនេះគេដាក់ផ្លាកទៀតមកមកឃើញទេឡានយើងបាក់ចូលទីស្ពានហ្នឹងតូចអញ្ចឹងឡានគឺយើងចតនៅទីនេះហើយចំណតឡានគឺ5000រៀលសម្រាប់អឺមួយថ្ងៃតែខ្ញុំមិនដឹងថាប្រយុទ្ធគេយកប៉ុន្មានតែមិនលើសប៉ុន្មានទេសហគមន៍មិនក៏នៅតែប៉ុណ្្នឹងដែរអឺហើយបន្តមកទៀតគឺយើងដាក់ឡានហើយយើងដើរប្រហែលជាប្រហែល100ម៉ែត្របានចូលដល់ក្នុងប៉ុន្តែបើសិនជាយើងជិះម៉ូតូគឺយើងជិះដល់ក្នុងសហគមន៍តែម្ដងហើយជិះទៅដាក់នៅលើលើកញ្ចុះលើតូបគេហ្នឹងហ្មងដើម្បីសុវត្ថិភាពបោះតង់ហ្មងក៏បានដែរណាបងប្អូនចាំមើលតិចទៀតឃើញហើយ Sorry ស្ពេចអ្នកទាំងអស់គ្នា OK បងប្អូនអរគ្នាបើសិនជាយើងជិះម៉ូតូមកយើងជិះចូលទៅហ្មងដល់ក្នុងសហគមន៍ហ្មងតែបើសិនយើងជិះឡានមកយើងផ្ចារនៅនឹងតោះឥឡូវយើងកំពុងតែហ្នឹងហើយគេជិះម៉ូតូគេជិះម៉ូតូគេជិះដល់ក្នុងដល់ពេលពួកយើងនេះដើរ ដើរទៅអីដែរ អញ្ចឹងដើរដឹងអូទីOK ទៅ អូនេះមានកញ្ចុះដូចនេះហើយវាជារមណីយដ្ឋានមួយហើយដល់នេះនេះមានកញ្ចុះគេស្អាតស្អាតនេះយប់ឡើងយើងអាចបោះតង់នៅនឹងបានទៀតវ៉ាវលយលយលយអូជាក់ស្រួលនឹងនឹងមិញឲ្យអាចិនឲ្យអាចិនយកសន្ទូចមកព្រមយកមកបានឲ្យពូមួយអើបានឲ្យពូមួយបោះចូលក្នុងបោះចូលក្នុងអូស្អីអីអូអូវ៉ា អឺជួយដៃគេ ធំអ่ะម៉េចពូអញ្ចឹងថ្ងៃថ្ងៃសៅរ៍អាទិត្យមនុស្សច្រើនពូណោះ បាទបាទតាមពីសុកទៅសុកសៅរ៍អាទិត្យហ្នឹងច្រើន អញ្ចឹងបើអ្នកណាគេចង់មកស្ងប់ស្ងាត់អត់សូវមានមនុស្សមកថ្ងៃធម្មតាវិញ ថ្ងៃធម្មតាច័ន្ទច័ន្ទមកមកបរោះ ច័ន្ទគៀពហោះទៅពហោះ បាទបាទហ្នឹង អញ្ចឹងយើង 30% 40% 50%យើងអាចតគ្រប់ បាទយើងចែកគ្នាមក ហើយបើចង់មកចំថ្ងៃសុកឡើងទៅដល់15មុនយើងក៏ តកក់មុន បាទសុំទោសដោយសារសហគមន៍យើងអត់បានមានទេប្រាក់បានហ្នឹងណា បាទ មាន បាទ ដល់5ទេមានដល់5 បាទអរគុណពូណា បាទបាទ អូខេ បាទអី បានតា បាទមួយឡើងបាត់ទៅស្គយ ចាយអានេះ1គីឡូហ្មងអូយបងប្អូន ទៅ មក មក មកមកសហគមន៍នេះចង់បានទៅទិញអាលៀសឆ្ងាញ់ដែរតធូបអីឆ្ងាញ់ទិញទឹកត្រីមកមកបានហើយ បាត់អី ញ៉ាំមិនដែរ អាហ្នឹងចាយលក់1គីឡូហ្មងទៅ ហើយមួយ50000ញ៉ាំច្រើន ទៅមានអាក្តាមទៀតនោះមានដើមទៀតអត់គេ គេគេ ទឹកទឹកទឹក ចាំចាំមកវិញសិនឥឡូវអ៊ីឆានោះខ្ញុំមួយសិនមកអូយអ៊ំអាហ្នឹងមកមួយចានហ្នឹង មួយចាន50000 ចាន50000នេះ ចាប់ចាន50000 លុយណាស់លុយណាស់ បាទនៅនៅសហគមន៍សហគមន៍កំពង់សាមគ្គីចង់ញ៉ាំក្តាមស ចាំ ស កំងមកហូបអី បាន ក៏មានដែរ ហ្នឹង ចា លីសហគម មាន ន៍ តាំងពីត្រីឆ្វងមានតាំងពីក្តា ដាម មតាំងពីពគាច្រោះ ហ្នឹង មឹកឆាម្រេចខ្ចីមានម្ចាស់បងប្អូន ហ្នឹង អាចកំងបាន អូ ចា ខេ 50000នេះនេះ ដោយស្រីសែន យេបាយបាយចែ បាយបាយបាញ់មកម៉ែទៅឲ្យម៉ែ បងបានមែនបង មានអារម្មណ៍មិន នៅទិញក្តាម អូលុយខ្ញុំមានដល់50000 20000ទៀត មួយថ្ងៃអត់ថតខ្ញុំ មកលើកទីម៉ាន មកលើកទី1ស្អាតខ្លាំងអត់មកលើកទី2 បងនៅបុកយ៉ាង បងបងមកសហគមន៍កំពង់អីគេកំពង់សាមគ្គីធានាថាអត់ខកបំណងទេទស្សនភាពស្អាតខ្លាំងមានទាំងជីកទូកចាប់ក្តាមចាប់មឹកហើយតម្លៃធូរថ្លៃបន្ទប់ដេកវិញក៏ធូរថ្លៃដែរមកមក ហើយមិនឃើញសត្វគេខ្លះ ឃើញនាគហោះបង្កងអឺអីគេហង មិនឃើញឃើញក្តាមលងទឹកហ៎ អូហើយក្តាមលងទឹកទៀតថៃត្រីវិញឃើញលងទឹកអត់មានអ្នកហក់ទៅជួយឥឡូវគ្នាតែស្ពីងអែអត់ អូខេបងស្អីគេ ទៅរួមមកពីមុន5ហ៎ បងរ៉ា ហ៎ ស្អីគេ បងជួយអ៊ីនេះហាន់ក្រូចធ្វើទឹកត្រីនេះយើងយើងហូបអញ្ចឹងបានឆ្ងាញ់ទឹកត្រីបុកភ្លាមភ្លាមអញ្ចឹងបងយើងទិញដបវាឆ្ងាញ់ ហើយហើយហើយបងឡយ អានេះហូបយើង សាច់ប៉ុណ្ណេះហើយអូអានេះទៅមកវ៉ាខ្ញុំប៉ាក់ណា បាទហើយនេះអានេះអា50000 30000តា មើលម៉ៃ អត់30000អាហ្នឹង អាណា30000តា អាណា30000នេះហ៎ 30000នេះ 30000តា អាហ្នឹងអត់ដល់អត់ដល់1គីឡូអត់ដល់2គីឡូទេ អឺមិនដេកមកដល់នេះមិនដេកចឹង មកដេកថ្ងៃ ខ្ញុំអស់កម្លាំងអស់មកបាត់ ឡើងទៅបងមកឡោមុនគេ យេម្នាក់1គីឡូ បងមកថងទៅគេហ្មងហើយ បាទ បាទតែទៅទៅបានច្រើន ធ្វើដល់កាញ់ តែគេទៅក្រង ថងថងសម្រាប់ ឆ្កែជប់ជប់ ជាតិ តមកយើងហើយនៅ ក្តាមនៅចាប់ចែកក្តាមបង ហើយនៅ កាក់ហើយនៅកំប៉ាចែកក្តាម តតែបានបងបងឡាអាផ្លូវឡាទៅបនទៅហៅបុះហ្នឹងណា បាទជួបអត់មកដល់ខំខំ អូតើគេហូបបាយនៅកន្លែងថនហ្នឹងបានហើយថាទៅព្រោះទៅមើលកន្លែង ទៅខំខំខំ កន្លែងបងខ្ញុំនៅកន្លែងលុតតា ហើយស៊ូមឡើងដល់រនច្បោះ ទៅទៅមើលដែរ បងចិត្តបាយបាយខំគប់ អឹម អែមអែមនេះបងក្តារពេលសុកហើយមកច្រើនគ្នាយើងប៉ុណ្ណឹងក្រន់ នេះព្រោះស៊ីទៅគៀបជាតិប៉ុណ្ណឹងទៀតទេតគៀបតគៀបអូ បង ហើយគាត់ចាយទៅគាត់ មើលនេះអឺដាច់បាត់ ដាច់បាត់ អត់មើលចាំមើលដាច់ OK បងប្អូនអរគ្នានេះគឺយើងមកញ៉ាំបាយថ្ងៃត្រង់នៅចំការរបស់បងប្អូនអឺនឹងខ្ញុំអត់ដឹងជាការពីណាទេខ្ញុំចេះឃើញតំណងមកលុបចូលញ៉ាំបាយទៅហើយខ្ញុំទិញអាលៀសពណ៌សនេះលៀសហ្នឹង1គីឡូ5000ទេបងប្អូនទិញពីសហគមន៍ខ្ញុំទិញ3គីឡូយកមកស្ងោរហើយទិញទឹកត្រីពីសហគមន៍យកមកញ៉ាំជាមួយនឹងក្តាមដែលខ្ញុំទិញពីសហគមន៍ហ្នឹងដែលបងប្អូនឃើញក្នុងវីដេអូហ្នឹងអូឆ្ងាញ់ណាស់ខ្ញុំ voice over ប្រាស់លេបទឹកមាត់ប្រាស់ឆ្ងាញ់មែនតែនហ្មងហើយកុំច្រឡំដល់ទៅលេងសមុទ្រញ៉ាំបាយនៅមាត់សមុទ្រណានេះយើងញ៉ាំបាយនៅព្រៃនេះលៀសហ្នឹងបងប្អូនលៀសនេះពងស្ងោរអើយបងប្អូនឆ្ងាញ់ណាស់បងប្អូន1គីឡូតែ5000រៀលទេសាច់និយាយទៅផាកផែជាមួយនឹងខ្យងហូលប៉ុណ្្នឹងឯងហើយបើយើងចង់ឆ្ងាញ់យើងឆា7ទុំឆា7ទុំឆ្ងាញ់ណាស់ជូរអែមជូរអែមហិលហិលអូយឆ្ងាញ់មែនតែនហើយឆ្ងាញ់នេះឆៃនិយាយស្អីទេខ្ញុំគឺឆៃឆៃខ្ញុំបានមកដល់ទីនេះកុំច្រឡំតែខ្ញុំបានហូបបាយនៅសមុទ្រមិនមែនទេគឺខ្ញុំហូបបាយនៅព្រៃភ្នំអឺលេងសើចតិចតួចទៅ voice over វែងដែរនេះខ្ញុំកំពុងតែចាត់ចែងមកហូបហើយយើងដាក់តុកដាក់អីចឹងនោះក្តាមបងប្អូននោះក្តាមតំណងបងប្អូនអើយអើយអាបាយជុំគ្នានឹង voice បដាលេបទឹកមកដែរពងឃ្លានបាយដែរ voice over ទៀតហ្នឹងហើយនិយាយទៅពួកខ្ញុំមានប៉ុណ្្នឹងឯងមកក៏ចេះតែជួបជួបទៅយើងអត់បានទៅដេកនៅសហគមន៍កំពង់សាមគ្គីនឹងទេដោយសារតែយើងអត់បានកក់យើងអត់មានផ្ទះគេងទេគ្នាយើងក៏ច្រើនដែរអញ្ចឹងក៏សម្រាប់ចិត្តទៅគេងអាកន្លែងនេះខ្ញុំគេងយប់មិញហ្នឹងឯងហើយយប់មិញខ្ញុំគេងរឹងទេណាបងប្អូនហ្នឹងហើយហើយបាទនេះដាក់ហើយបាទដាក់ហើយអូយឆ្កាញ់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 គេថាអញ្ចឹងណាគ្រប់គ្នាសាក testing ទាំងអស់អូដាក់ទឹកត្រីហើយទឹកត្រីហ្នឹងទឹកត្រីអ៊ីដែលបុកនៅសហគមន៍ហ្នឹងឯងពីមកគេថាឆ្ងាញ់ណាស់ណាអចាប់ផ្ដើមមកបងប្អូនយើងទៅឲ្យបងដិតនោះកាន់អីខាត់ណាបាទខាត់ណាទឹកភ្នែកប៉ុន្តែធ្វើឲ្យហិលពេកលាងចោលយកទៅខាត់ណាគេហៅថាកាត់ចិត្តព្រោះដោយសារតែអស់ម្ទេសហើយលែងយំហើយអញ្ចឹងកាត់ណាកាត់ចិត្តហេមានឈ្មោះម្ហូបថ្មីណាបងប្អូន បងកឆាទីកឆាឆាបញ្ចប់ដល់វាហាយដាក់ដូចទុកបាត់ជ្រៀង ញ៉ាំ បាយទៅគាត់លោកបត់ជំរាបបត់នេះកណ្ដាលសុំការជន់ចាក់សកាបត់ធំធំ ហ្នឹងអាសាលហ្នឹងនិយាយ បាយបាស ហ្នឹងហើយបាយទៅ វាលេងហ៎វាបាយបាសអាសាលពាក់សាល សាល អឺសាលបាយបាយ វត្តដល់ គុំពីកាត់ទូទូជូន ចាក់សកាបត់ធំធំ តែកាត់អីគេជាងទៅដឹងលោកលឺមិនលឺតែមិនអត់លឺទេលឺឡងឡងហ្នឹង លោកដឹងអញអញអញគេមេកោទៅវិញឡោគាត់ទៅវិញឡើយគាត់បានតែគាត់ចូល ខ្មុំមក200ហ្មង ហ្នឹងហើយ ខ្មុំមក200បងវាយបងតែ ខ្មុំមកគេ100%តែគាត់ខ្មុំប្រភេទខ្មុំគេដាក់ ចាំ ចំវាបែបធម្មជាតិ ផ្ទះអញ្ចឹងហើយលបងវ៉ាន់អញ្ចឹងហើយអសអើនេះយល់បត់មិញងំអាក្រោយនោះចេដីដល់អង្គុយអង្គុយចេដីអីចេដីដាក់ឃើញខ្មោចហ្នឹងអី នោះស៊ីអញ្ចឹង អូអញ ចាំបងត្រីមកដុំមៀងធ្វើតិច អេពួកនឹងទៅទៅអមអពីស្គាល់គ្នាតែសង្សារឯងនេះ ស្គាល់គ្នាតាំងតាំងពីក្មេងពូម៉ាក់គេអានឹងមក អូនេះអានេះកមូអឺមិនហៅកមូអានោះនេះលំអងវា មើលមុំនេះយើងបានឡើងទៅលើដើមចទាដែលមានកម្ពស់57ម៉ែត្របាទខ្មុំនេះគឺយើងបានឡើងទៅលើដើមចទាដែលមានកម្ពស់57ម៉ែត្រដើម្បីយកខ្មុំនេះមានប្រវែង គេខ្មុំអី ដល់ទៅនេះខ្មុំចង្អេលក្ខណៈអឺ highlight មានមិនក្បាលបងខ្មុំហ្នឹង មុំនោះមាន13757ក្បាល អានេះមិនមែនជាងអីដូចខ្មុំចង្រុក ហើយនេះបាទមើលដើមឈើយើងឡើងឡើងយកនេះបាទគឺកម្ពស់57ម៉ែត្របាទគឺថាអ្នកឡើងយកធ្លាក់3តង់ទៅបាត់ដល់នេះបាទធ្លាក់ទៅមិនជើ3តង់បាទពិតជាមិនធម្មតាមែនមុំនេះពិតជាពិបាកយកឡើងណាស់តិចឡើងហើម អាពេលទៅក្រេបទៅក្រេបផ្កាពីអីហ្នឹងវាជាប់មួយអងជាប់ជើងវាវាមកតម្លាក់ក្នុងទ្រុងហ្នឹងមួយអង អាចខ្មុំ ទៅដល់ផ្អែម ពីផ្អែមផ្អែមក្រេបទឹក សំខាន់វាវាយកមកបំលែងអស់ហើយ បាទអឺលំអងវាយកមកវាតម្លាក់ចូលក្នុងអាប្រឡោះត្រង់ខ្សែវាទូចទូចហ្នឹង បង ចង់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 ស្ដាប់ចង់ស្ដាប់រឿងបច្ចេកទេសនិយាយរឿងខ្មុំខ្ញុំនិយាយឲ្យមួយមួយថ្ងៃអត់អស់ ក្លំនិយាយចឹង វាយូរពេក ខ្ញុំស្ដាប់រាប់ឆ្នាំហើយ តែសង្ឃឹមតែមួយនាទីបាទ ហើយបងឯងនិយាយរឿង